លផ្កាយគេងនឹកលេមកដៃព្រោះតែខានជួបយូរជាង10ឆ្នាំផ្លាយជួបគ្នាបានមួយថ្ងៃយើងក៏ត្រូវឃ្លៀកាយវិចបងវិចបងវាយដូចជារើសអេតចាដៃកាន់សាកាដូនឹងក៏រងផ្លែស្វាយនឹងត្រីញៀតទុកគៀបជាមួយបាយនេះជារឿងពិតនៅជីវិត real life ស្ដាប់សូសៀងខ្ញុំស្រែកអធិប្បាយចាត្រនងតាំងពីក្មេងលៀមស្គរផ្ញើមិញពូថាជីវិតត្រាចរគាត់រឿងជីវិតជូរចត់ដូចស្រមោគ្មានជាតិចៅដូចស្លោអត់ខ្នោខំរកខែតកាយឲ្យកម្រៃកូននៅខ្មែរម៉ែអើយនៅថៃសូមផ្ញើជំរាបតាមស្បៃរីត្រីស្ដាប់ហើយញញឹមមានសេរីសួស្ដីវេលានេះខ្លីវេលាសិស៊ីមិនសូវបានជួបម៉ាមីដេឌីវេលានៃជីវិតកម្រិតនៃកម្មវិធីរាប់រយម៉ាយឆ្ងាយផុតផែនទីអាយុ10ឆ្នាំរស់នៅជាមួយយាយចាំបីបាច់ដល់ធំដឹងក្ដីទើបផ្ដាច់ដោះចៅចេះលេងដីយាយស្រែកហៅផ្អើលភូមិ2 3អំស៊ីស័យសក់គីដីអាយុ13ចេះលេងស្រីអាយុជាង20ជាបាក់សៃឆ្វាយទីក្រុងមានពលឺរស្មីខំខំប្រប់បានលើតិចតិចមកព្រមធ្វើភ្លេចព្រេចព្រេចនឹងម៉ែបីខំព្រេចធ្វើភ្លេចម៉ែខលមកឲ្យគូនមកផ្ទាំងគូននៅឆ្ងាយព្រឹកព្រៃបានត្រឹមលើកដៃសុំពីងម៉ែខលមកប្រញាប់រូបរាំងសូមមកដុំក្រៃពេលគូននៅឆ្ងាយពីព្រៃរៀបរាប់នឹងខ្ញុំជាសាវតាបែកអូហូព្រេកដោយចេតនាអ្នកខ្លះស្ដាប់ឮធ្វើធម្មតាអ្នកមានរឿងដូចខ្ញុំគេថាអស្ចារ្យពីកៅមួយទឹកជាគីឡូម៉ែត្រប៉ាអោយបដូរមើលពិភពផ្លាយផ្លាយអោបាត់ដបងភ្នំពេញដាច់បែកឃើញទុនលេនឹកបឹងកុនឆែតឃើញយន្តហោះស្មានតែវងសត្វកែកឃើញគោងៀតនឹកដល់គោដែកហុកបាក់ចុងនឹកដល់ផ្ទះបាក់បែកឃើញពងគីនឹកដល់កងកែកអ្នកក្រខ្ញុំជាអ្នកក្រខ្ញុំជាអ្នកហត់អ្នកតាមអ្នកស្លស្មោះសរទោះបីខ្ញុំក្រទោះក្នុងអាប៉ៅសល់អសូនអរឿងឆាត់ឆាយអត់ចង់ឈូឆរឃើញមានប្រាក់មិនតបាក់ខំកកលាំងញើឈីមិនអីមិនល្អឲ្យអសមកស្រុកស្ញៃអសកអ្នកមានស្រុកស្ញៃអ្នកក្រម្ដងមើលខ្ញុំជាកូនអ្នកក្រហៅអសមកសូជីវិតជិបចប់ហុកចប់ជីបខំប្រឹងត្រប់បានលុយតិចមកព្រមធ្វើភ្នែកព្រិចនឹកម៉ែបីខំដេកធ្វើម៉ែខលមកឲ្យគូនមកផ្ទាំងគូននៅឆ្ងាយព្រឹកព្រៃបានត្រឹមលើកដៃសូមស្បៀងម៉ែខលមកប្រញាប់រូបរាំងសូមមកដុំក្រៃពេលគូននៅឆ្ងាយពីព្រះម៉ែខលមកឲ្យគូនមកផ្ទាំងគូននៅឆ្ងាយព្រឹកព្រៃបានត្រឹមលើកដៃសូមស្បៀងម៉ែខលមកប្រញាប់រូបរាំងសូមមកដុំក្រៃពេលគូននៅឆ្ងាយពីព្រះដីក្រុងដីថ្មីដានដីស៊ីវិល័យណាដានដីស៊ីវិល័យ everything very nice ណាតែខ្ញុំមានអាឡ័យណានឹកស្រុកថប់ដាក់បកាយក្បាលល្ងាចលឺសលេងរៃនឹកឌីនឹកដឿនដៃនឹកកញ្ចក់នឹកចែមធ្លាប់រោចៃរ៉េបនេះហាក់មិនសូវលេង flow តែអត្តន័យដូចជាភ្លេងស្រក់ហូសៀងកុំសត់ដូចសំឡេងយំធ្ងោសូមទេវតាបាច់ផ្កាជូនពោភ្លេងកក់ខែជាងផ្លែកក់ថ្ងៃក្រូចនៃចកាក៏មិនទាន់ត្រូវថ្លៃព្រៀបចាក់ស្រុកស្វែងរកទំន័យព្រោះតែចង់ឈ្នះពីជីវិតនេះខ្លីជីវិតនេះមិនខ្លីទេកម្មនេះមិនខ្លីទេងាប់ហើយចាប់ជាតិមិនឃើញនោះទេរឿងរ៉ាវវែងឆ្ងាយជារស្មីយូវេជីវិតនេះមិនខ្លីដូចសម្ដីហ្វាគេកូននៅខ្មែរម៉ែនៅថៃកូននៅខ្មែរម៉ែនៅថៃប្រឹងធ្វើការដើម្បីកម្រៃថ្ងៃណាមួយអ្នកនឹងវិលវ័យលារ៉ាយ៉ងដិតតាមដួងចៃអំស៊ីស័យសក់គៀដីអាយុ18ចេះលេងស្រីអាយុជាង20ជាបាក់សៃឆ្វែលទីក្រុងមានពន្លឺរស្មី